ការស្រាវជ្រាវពីបំរែបំរួលអាកាសធាននិងបរិស្ថានលើខ្ពង់រាបស៊ីចាងឈីងហៃជាភារកិច្ចសំខាន់សម្រាប់ការសិក្សាស្រាវជ្រាវខាងវិទ្យាសាស្ត្រនៅលើខ្ពង់រាបស៊ីចាងឈីងហៃជាលើកទី2សំណាក់ស្នូលទឹកកកអាចបង្ហាញពីបំរែបំរួលនៃអាកាសធាននិងបរិស្ថានកាលពីរាប់ពាន់ឆ្នាំមុនឆ្លងតាមរយៈការកត់ត្រាពីផលប៉ះពាល់នៃសកម្មភាពមនុស្សពូវាអាចដើរតួនាទីសំខាន់ក្នុងការស្រាវជ្រាវពីការឡើងកម្ដៅនៃផែនដីហេតុអ្វីកន្លងមកត្រូវស្រាវជ្រាវពីស្នូលទឹកកកព្រោះស្នូលទឹកកកមានតួនាទីមិនអាចជំនួសបាននៅក្នុងការស្រាវជ្រាវពីបំរែបំរួលបរិស្ថានសកលភ្នំអេវើរេសជាកំពូលភ្នំខ្ពស់ជាងគេលើលោកក៏ជាប្រឈមធំបំផុតមួយដែលបង្ហាញពីស្មារតីផ្សងព្រេងរបស់មនុស្សជាតិត្រូវបដូរផ្លូវហើយមិនបានទេត្រូវបដូរផ្លូវការជីកយកស្នូលតកកពិតជារឿងលំបាកនិងមានគ្រោះថ្នាក់ណាស់ពីព្រោះដំបងបច្ចុប្បន្នស្របនឹងពេលភ្នំតកកឡើងកម្ដៅអ៊ីចឹងកន្លែងសំស្របនឹងការជីកយកស្នូលតកកក៏កាន់តែខ្ពស់ដែរម្លោះហើយសន្តានដីបែបនេះរយៈកម្ពស់បែបនេះចំពោះផ្លូវចិត្តនិងផ្លូវកាយមនុស្សយើងនៅទីនេះចុះធ្វើការសិក្សាស្រាវជ្រាវពីស្នូលតកកនឹងរាប់សិបឆ្នាំមកហើយបានធ្វើការលើជួរភ្នំខុសៗគ្នានិងរយៈកម្ពស់ខុសៗគ្នាមិនដែលគិតចង់ឈប់ធ្វើនោះទេក៏មិនដែលគិតថាមិនអាចស៊ូទ្រាំបាននោះទេស្អាតណាស់ធ្វើការលើភ្នំតកកពេញមួយជីវិតហើយនឹងបន្តធ្វើទៀត